Work Cambodia ឯកទេសជាបាសុភាពសុភក្នុង ចាគឺរឹកអរូបីហើយប្រដៅបណ្ដាលឲ្យមនុស្សនោះគឺស្លាប់ជាបន្ត Trong rái cùng oi cát miên nâng nông cổ sáng, còn miên mân nút slap rằm nẹ, slap chip bần top chop chop khía, nè bồn màn ngay trong còi nè. Đại class slap đòi thơ attakit, class slap đòi cho cố, keng bệ đông nâng slap đòi xa chùm ngư. Nông nô phong đáy, bởi chư bột có bán sna sông ai nhà thó riêng trong bị thị bồn đà liến, đạp bày sông oi bởi chư bột, nông mù lột hàn sóc sạc bài. Nhi bà dốc tam kẹt này Facebook rồi bỏ chmô hình mùn ý, bạn bằng hot video, nâng rút hiệp, pi dự ca mọc hiếp, nâng bán giao xe thả. Bởi chư bột nâng nông sọc tầng hào khai bởi xe nụ, khla bàn nôm khniên vô tình môn, khla bàn oi lớn, nâng mốc tẹt bộ kể. Đòi xa mình nẹ slap. Chịp bằng to bằng tọp cứ slap đầy xa cho co, slap đầy xa kẹng bậy đống. Buôn thang ngày chọp chọc ní hơi, bộ kê vô thẳng miến, bộ khám mỏi. Bây xa đã tớp miên nẹ slap đầy chân này. Cô mà chạy thang bốn mát thang ngày ní. Nó không tìm bởi chôm chôn sọc sân hai khai bởi xe nộp miên mô slap. Chịp bằng tọp riêng rõ thang ngày xa rọc pram nẹ hai bởi cật bì mà xa mánh. Khăn nộp bì nẹ slap đầy xa thơ ạc thiết, bì nẹ slap đầy xa kẹng bậy đống nâng mà nẹ slap đầy xa chung ngư bởi chạm cài. Chà. ដាក់ការដាក់ទីងងនៅខាងមុខផ្ទះឬក៏ដុតភ្លើងបំភ្លឺពេលរាត្រីគឺជាជំនឿអរូបីមួយរបស់ប្រជាពលរដ្ឋនៅតាមទីតំបន់នានានៅក្នុងប្រទេសកម្ពុជាដែលជំនឿនេះមិនត្រូវបានបោះបង់ចោលនៅឡើយទេហើយក្នុងការរៀបចំប្រពៃការធ្វើទីងងដាក់នៅមុខផ្ទះនេះគឺគ្មានអ្វីក្រៅតែអំពីបញ្ជានៅឧបទ្រពចង្រៃគ្រោះចង្រៃគ្រោះភ័យទាំងឡាយទាំងពង ដែលគាត់គេថានឹងអាចមកយាយីទៅដល់សមាជិកក្រុមគ្រួសាររបស់គាត់បាទហើយមួយទៀតនោះគឺថាមិនត្រឹមតែបញ្ជានៅជំងឺរាតត្បាតអាឈានទៅដល់ការស្លាប់បាត់បង់ជីវិតទេគឺជំងឺគេថាជំនះនៅព្រាយបិសាចបាទអាត្ម័នរៈរោគរៈបាទបានន័យថាជាពលឹងវិញ្ញាណដែលជាងំមកនៅថាថា ឧបទ្រពចង្រៃដែលនាំឲ្យគាត់មានជំងឺឈឺកាត់រហូតដល់បាត់បង់ជីវិតបាទអញ្ចឹងគឺគាត់ភ័យស្លន់ស្លោមែនតើមកភូមិហ្នឹងគឺដោយសារតែអ្នកភូមិចេះតែស្លាប់បន្តបន្ទាប់ស្លាប់ដោយសម្លាប់ខ្លួនផងបាទស្លាប់ដោយគ្រោះថ្នាក់ផ្សេងៗផងដូច្នេះបន្តបន្ទាប់ញឹកញាប់ពេកទៅនៅក្នុងភូមិហ្នឹងលឺតែសម្លេងមេក្រូប៊ុនខ្មោចបាទអញ្ចឹងនាំគ្នាភ័យស្លន់ស្លោភ័យស្លន់ស្លោគឺមានអីគឺរៀបចំទីងងមកផ្ទះហ្នឹងទីងងមួយ មកផ្ទះទីងងមួយដាក់ពេញមុខផ្ទះហើយយប់ឡើងនាំគ្នាដុតបំភ្លឺភ្លើងបាទដុតភ្លើងបាទអញ្ចឹងគឺនេះជាអបិយជំនឿមួយដែលគាត់នៅប្រកាន់ជឿហើយយ៉ាងណាក៏ដោយអាជ្ញាធរមូលដ្ឋានបាទក៏លោកបានទទួលនៅសំណើរបស់ជីវរដ្ឋសូមឲ្យមានការរៀបចំបុណ្យដាលៀនបាទហើយថាបុណ្យភូមិមកស្ទេវីបុណ្យភូមិហ្នឹងគឺដើម្បីបួងសួងទៅដល់អរុអរិយអ្នកតាទេវតា រក្សាការពារប្រជាពលរដ្ឋទាំងអស់នៅក្នុងភូមិឲ្យបានសុខបានសប្បាយបាទអញ្ចឹងគឺតាមសំណូមពរនេះអាជ្ញាធរមូលដ្ឋានកំពុងពិចារណានឹងរៀបចំពិធីបុណ្យលៀនដាលៀនឬក៏បុណ្យភូមិហ្នឹងជូនពួកគាត់ហើយបាទ